ាជាសកម្មភាពថ្មីថ្មីបាទកាលពីថ្ងៃទឹកមុនបាទកាលខ្ញុំចុះទៅថតផ្ទាល់តែម្ដងបាទបាទហើយទីតាំងនេះផងដែរគឺស្ថិតនៅខាងកើតពលានយន្តហោះថ្មីក្រុងទឹកខ្មៅយូរណាស់បាទនេះជាសកម្មភាពបាទគ្រឿងចក្រព្រោះការជីកស្ដារបលាយលេខ96នឹងហើយបាទមានការអភិវឌ្ឍថ្មីថ្មីនេះបាទបាទហើយកន្លែងដែលបងប្អូនបានឃើញនេះគឺថាគ្រឿងចក្រគេបែងចែកជា2ជា3ក្រុមឯណោះបាទទី1គេធ្វើការជីកចាប់ពីមុខពលានយន្តហោះថ្មីក្រុងខ្មៅហ្នឹងបុកមកខាងផ្លូវកវាត់ក្រុងទី3បាទដែលជាចំណុចតភ្ជាប់នៃបលាយព្រៃហូរយូរហ្នឹងបាទនឹងគ្រឿងចក្រមួយចំនួនទៀតគឺថាធ្វើការជីកស្ដារចាប់ពីខាងភូមិកំពង់ត្រៀបាទឯហ្នឹងមួយក្រុមទៀតហ្នឹងគឺធ្វើការជីកស្ដាររហូតដល់ព្រៃរាំងបាទសូមជម្រាបជូនផងដែរថាបលាយមេ96ដែលត្រូវស្ដារនេះគឺថាមានប្រវែង34គីឡូម៉ែត្រនឹងមានមុខកាត់ទៅតឹងចាប់ពី80ម៉ែត្ររហូតដល់100ម៉ែត្របាទបានដែលស្ថិតនៅក្នុងសង្កាត់កំពង់សំណាញ់ក្រុងទឹកខ្មៅខេត្តកណ្ដាលបាទហើយបលាយមេ96នេះផងដែរគឺមានជួរនទីយ៉ាងសំខាន់ណាស់ក្នុងការដឹកនាំលំហូរទឹកដើម្បីបញ្ជៀសនៅទឹកជំនន់ចេញពីតំបន់មួយចំនួនដូចជាទីក្រុងទឹកខ្មៅទីក្រុងភ្នំពេញនិងតំបន់ជុំវិញវិលានយន្តហោះថ្មីក្រុងទឹកខ្មៅបាទបាទនិយាយរួមទៅបលាយមេ96នេះគឺវាដឹកនាំលំហូរទឹកដែលមានចំណុចតភ្ជាប់ចេញមកពីបលាយព្រៃហូរយ៉ាងណឹងបាទយើងចេញពីបលាយព្រៃហូរទៅដឹកនាំលំហូរទឹកចូលទៅកាន់បលាយមេ96ព្រៃគុំរហូតដល់ព្រៃរាំងបាទនឹងធ្លាក់ទៅកាន់លេបាសាក់បាទបាទនឹងហើយវីដេអូដែលបងប្អូនបានឃើញនេះគេខ្ញុំថតតាំងពីកាលបលាយចាប់ពីខាងកើតព្រៃនិនហោះថ្មីក្រុងទឹកខ្មៅរហូតដល់ភ្នំស្អាងមកចេញពីភ្នំស្អាងទៅរហូតដល់ភូមិត្រីបាទចេញពីភូមិត្រីហ្នឹងទៅរហូតទៅដល់ព្រែករាំងទៀតបាទបាទគឺថាបលាយនេះគឺថាពួកវាយគឺវែងគូសំឡែបាទបាទចំណុចដែលបងប្អូនបានឃើញនេះគឺថាទីតាំងនេះគឺស្ថិតនៅខាងភូមិត្រីបាទសកម្មភាពគ្រឿងចក្រធ្វើការស្ដារជីកឡាយនៅចំណុចភូមិត្រីបាទបាទហ្នឹងហើយបលាយនេះមិនត្រឹមតែធំទេបាទហើយថែមទាំងមានជំរៅនឹងក៏ជ្រៅផងដែរបាទបងប្អូនអាចមើលតាមរូបភាពឃើញ scouter ហ្នឹងគឺថាតូចតូចមែនតែនបាទបាទហើយបលាយមេ96នេះផងដែរទួលនទីរបស់វាហ្នឹងមិនត្រឹមតែជួយរំដោះអ្នកទឹកជំនន់តែវាមុខប៉ុណ្ណោះទេបាទថែមទាំងជួយរក្សាទឹកទុកប្រើប្រាស់នៅរដូវប្រាំងផងដែរបាទសម្រាប់បងប្អូនវិជាកសិករធ្វើស្រែចម្ការផងដែរបាទតាមរយៈវីដេអូ drone ដែលពុកម៉ែបានបងប្អូនបានឃើញនេះបាទគឺថិតនៅនឹងចំណុចស្ពាននៃភូមិត្រីបាទដែលយើងធ្វើការហោះឈ្មោះទៅកាន់
ទីតាំងដែលបលាយបាទគឺថាឈ្មោះទៅខាងព្រែករាំងបាទបាទហើយចំពោះចំណុចនៃទីតាំងនេះផងដែរខ្ញុំបាទនឹងក៏អត់សូវដឹងច្បាស់ដែរចំពោះទីតាំងនេះបាទមិនដឹងថាគេហៅថាភូមិត្រីឬក៏គេហៅថាព្រែករាំងឬក៏គេមានឈ្មោះអីផ្សេងទៀតបងប្អូនពុកម៉ែបងប្អូនដែលរស់នៅទីតាំងតំបន់ហ្នឹងណាឬក៏បងប្អូនដែលបានស្គាល់ហ្នឹងបាទសូមជួយខមមិនបាទប្រាប់ផងបាទបាទហើយវីដេអូចុងក្រោយនេះគឺថាក្រុមគ្រឿងចក្រកំពុងតែធ្វើការស្ដារជីកនៅចំណុចព្រែករាំងបាទព្រែករាំងហ្នឹងគឺចំណុចមួយដែលហូរទៅកាន់បងហើយបាទណាបងហើយនឹងចេញពីបងទៅបងនឹងទាំងថាគេហៅបងអីទេបងប្អូនបាទបើស្គាល់ជួយប្រាប់ផងបាទចេញពីព្រែករាំងទៅបាទអីចេញពីបងនឹងទៅគឺថាធ្លាក់ចូលទៅកាន់ទន្លេបាសាក់តែម្ដងបាទបាទណឹងហើយបងប្អូនសូមរីករាយទស្សនាបាទសានដូចតទៅបាទបាទសូមពុកម៉ែរីករាយទស្សនាមកស្កាំភៀវគ្រឿងចាក់ដែលធ្វើការជីកស្ដារបលានេះដូចតទៅបាទហើយពុកម៉ែបងប្អូនមានជាមតិយោបល់អីផ្សេងផ្សេងបាទសូមខមមិននៅខាងក្រោមវីដេអូហ្នឹងបាទឬមានសំណពរបាទតកតងទៅនឹងការអភិវឌ្ឍការជីកស្ដារបលាឬក៏ធ្វើអីផ្សេងផ្សេងទៀតបាទតកតងទៅនឹងសកម្មភាពរីកចម្រើនរបស់សង្គមជាតិរបស់យើងដើម្បីជាប្រយោជន៍រួមទាំងអស់គ្នាហ្នឹងបាទក៏សូមក៏ដាក់ជាសំណពរមកនៅខាងក្រោមវីដេអូនឹងផងដែរបាទសំណពរឲ្យខ្ញុំនឹងទៅថតចែកជូនម៉ែបងប្អូនណាទស្សនាកំសាន្តបាទបាទបាទសូមអរគុណច្រើនបាទពុកម៉ែបងប្អូនបាទសូមគ្រប់ជំរាបលាបាទ